ព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃយើងព្រះអង្គសពព្រះរាជហឫទ័យស្ដេចយើងជាព្រះរាជាធិបតីដ៏ខ្ពង់ខ្ពស់បំផុតធ្វើឲ្យពិធីសម្ពោធមហាសមិទ្ធផលដ៏ឧត្តុង្គឧត្តមទាំងពីរកន្លែងនេះទទួលបាននូវសិរីសួស្ដីជ័យមង្គលនិងមានសភាពដ៏មហាឫកអធិកអធមបំផុត ក្នុងឱកាសនោះព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងបានសពព្រះរាជហឫទ័យប្រុសព្រះរាជទានបំពាក់នៅគ្រឿងអិសរិយយសដ៏មានតម្លៃខ្ពង់ខ្ពស់ទៅតាមប្រភេទនិងលំដាប់ឋានៈនៃគ្រឿងអិសរិយយសនីមួយៗជូនឯកឧត្តមប៉ាន់កងសៀឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃសាធារណរដ្ឋប្រជាមានិតចិនប្រចាំព្រះរាជាណាចក្រកម្ពុជាព្រមទាំងឯកឧត្តមលោកជំទាវ អស់លោកជាស្ថាបត្យករវិស្វករនិងអ្នកឯកទេសផ្សេងៗរបស់សាធារណរដ្ឋប្រជាមានិតចិននិង ព្រះរាជាណាចក្រកម្ពុជាចំនួន 15 រូបដែលមានស្នាដៃល្អក្នុងកិច្ចសហប្រតិបត្តិការធ្វើឲ្យអគារមិត្តភាពនិងអគារសន្តិភាពនៃគណៈរដ្ឋមន្ត្រីនៃរាជរដ្ឋាភិបាលកម្ពុជាបានប្រសូតឡើងក្នុងរូបរាងដ៏ស្រស់ប្រណិតប្រកបដោយគុណភាពជាប់រឹងមាំទុកជូនជាគុណប្រយោជន៍របស់ប្រជាជាតិកម្ពុជាទាំងមូល គរំលឹកថាអគារទីស្ដីការគណៈរដ្ឋមន្ត្រីមុនត្រូវបានកសាងឡើងក្នុងទសវត្សរ៍ឆ្នាំទី60ក្នុងសម័យសង្គមរាស្ត្រនិយមដ៏រុងរឿងក្រោមព្រះរាជកិច្ចដឹកនាំដ៏ភ្លឺស្វាងបំផុតរបស់ព្រះករុណាព្រះវររាជបិតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដែលពេលនោះព្រះអង្គគង់ជាព្រះប្រមុខរដ្ឋ ដោយអគារមានសភាពចាស់ទ្រុឌទ្រោមរដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមានិតចិនបានផ្ដល់ជំនួយដ៏ថ្លៃថ្លាដើម្បីដំណើរការសាងសង់អគារថ្មីនៃទីស្ដីការគណៈរដ្ឋមន្ត្រីឡើងវិញនៅថ្ងៃទី 8 ខែមេសាឆ្នាំ 2006ក្នុងឱកាសនៃដំណើរទស្សនកិច្ចជាផ្លូវការរបស់ឯកឧត្តមវុនជាប៉ាវនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាមានិតចិននៅកម្ពុជា ឯកឧត្តមនាយករដ្ឋមន្ត្រីចិនរួមជាមួយសម្ដេចតេជោនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញជាអធិបតីដ៏ខ្ពង់ខ្ពស់ក្នុងពិធីបញ្ចុះបឋមសិលាជាកិច្ចចាប់ផ្ដើមដំណើរការសាងសង់អគារថ្មីនៃទីស្ដីការគណៈរដ្ឋមន្ត្រីដោយប្រើពេលវេលាចំនួន 19 ខែដើម្បីបញ្ចប់ការសាងសង់ទាំងស្រុងអគារថ្មីនេះមាន 7 ជាន់កម្ពស់ 40 ម៉ែត្រ នឹងមានផ្ទៃអគារសរុប 32,580 ម៉ែត្រការ៉េអគារមានបន្ទប់ធ្វើការរបស់ថ្នាក់ដឹកនាំរាជរដ្ឋាភិបាលទីស្ដីការគណៈរដ្ឋមន្ត្រីជាទីកន្លែងធ្វើការរបស់អគ្គលេខាធិការដ្ឋានរាជរដ្ឋាភិបាលអញ្ញាធិការក្រុមប្រឹក្សាគណៈកម្មាធិការនានារបស់រាជរដ្ឋាភិបាលផងដែរក្រៅពីបន្ទប់ធ្វើការនៅមានសាលសន្និសីទធំមួយចំនួន 500 នាក់ព្រមទាំងមានសាលប្រជុំតូចធំជាច្រើនទៀតចំនួន 20 នេះជាមហាជោគជ័យថ្មីមួយទៀតរបស់រាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំដោយឆ្នើមរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដែលជានាយិកាសម្ដេចតែងតែខិតខំយកអស់ពីកម្លាំងកាយចិត្តក្នុងការធ្វើទំនាក់ទំនងសហប្រតិបត្តិការល្អជាមួយបណ្ដាប្រទេសជាមិត្តនៅលើពិភពលោកជាពិសេសមហាជោគជ័យក្នុងការចងស្ពានមេត្រីភាពនិងការបង្កើតកិច្ចសហប្រតិបត្តិការ ប្រកបដោយភាពរីកចម្រើនរឹងមាំលើគ្រប់វិស័យរវាងប្រជាជននៃប្រទេសយើងទាំងពីរកម្ពុជាចិនជាបងប្អូនដោយគោរពដង្ហែតាមព្រះរាជតម្រិះដ៏ភ្លឺស្វាងបំផុតរបស់ព្រះករុណាព្រះវររាជបិតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានយកព្រះរាជហឫទ័យទុកដាក់បំផុតក្នុងការធ្វើទំនាក់ទំនងល្អជាមួយថ្នាក់ដឹកនាំកម្ពូលចិនក្នុងចំនួនមុនមុន ដើម្បីត្រួសត្រាយនៅមេគាដ៏ត្រចះត្រចង់នៃការកសាងស្ពានមេត្រីភាពរវាងកម្ពុជាចិនទុកជូនកូនចៅចំនួនក្រោយជាការពិតណាស់ការចាប់បដិសន្ធិឡើងនៅអគារថ្មីនៃទីស្ដីការគណៈរដ្ឋមន្ត្រីគឺជានិមិត្តរូបមួយនិងជាសមិទ្ធផលមួយក្នុងចំណោមសមិទ្ធផលជាច្រើនដែលបានកើតចេញពីការរីកចម្រើននៃចំណងមិត្តភាពនិងកិច្ចសហប្រតិបត្តិការដ៏ជិតស្និទ្ធរវាងប្រទេស និងប្រជាជនយើងទាំងពីរកម្ពុជាចិនឯកលើភាពចាំបាច់និងអាស្រ័យដោយស្ថានភាពកាន់តែប្រសើរឡើងរបស់សេដ្ឋកិច្ចជាតិនោះទើបសម្ដេចតេជោនាយករដ្ឋមន្ត្រីបានសម្រេចចិត្តសាងសង់អគារសន្តិភាពមួយទៀតនៅជាប់នឹងអគារនៃទីស្ដីការគណៈរដ្ឋមន្ត្រីដើម្បីជាការិយាល័យធ្វើការរបស់នាយករដ្ឋមន្ត្រីផងនិងជាមជ្ឈមណ្ឌលនៃសន្និសីទអន្តរជាតិធំធំទៀតផងអគារនេះមានផ្ទៃក្រឡាសរុប
ឺជិត2ដងនៃអាគារទីស្តីការគណៈរដ្ឋមន្ត្រីមានកម្ពស់ 51.91 ម៉ែត្រហើយចែកចេញជា5ជាន់ធំធំនិង3ជាន់មេសានីនដែលមានកម្ពស់ 5.5 ម៉ែត្រហើយដែលជាន់នីមួយៗមានមុខងារប្រើប្រាស់ផ្សេងៗគ្នាអាគារនេះត្រូវបានរចនាឡើងក្នុងគោលដៅបម្រើនៅពហុប្រយោជន៍ក្នុងនោះរួមមានការិយាល័យសម្រាប់នាយករដ្ឋមន្ត្រីខុទ្ទកាល័យនាយករដ្ឋមន្ត្រីសាលប្រជុំគណៈរដ្ឋមន្ត្រីសាលប្រជុំគណៈអន្តរជាតិតួយ៉ាងការប្រជុំអាស៊ានអាស៊ានបូកអាស៊ីបូព៌ានិងការប្រជុំថ្នាក់ជាតិនិងអន្តរជាតិផ្សេងទៀតសាលប្រើប្រាស់ពហុបំណងនិងពិធីលៀងសាយភោជសាលសន្និសីទដ៏ធំមួយដែលអាចទទួលភ្ញៀវលើសពី700នាក់សាលប្រជុំគណៈមធ្យមសាលប្រជុំទ្វេភាគីនិងការិយាល័យធ្វើការជាង50បន្ទប់ព្រមទាំងការិយាល័យរដ្ឋបាលបច្ចេកទេសសន្តិសុខជាច្រើនទៀតអគារនេះមានបំពាក់ដោយប្រព័ន្ធសន្តិសុខសុវត្ថិភាពខ្ពស់និងប្រព័ន្ធដតីទៀតដែលអាចឆ្លើយតបបានយ៉ាងត្រឹមត្រូវទៅនឹងសេចក្តីត្រូវការចាំបាច់នានានៃការរៀបចំកិច្ចប្រជុំធំធំលក្ខណៈពិសេសរបស់អគារនេះគឺជាសមិទ្ធផលនិងស្នាដៃរបស់កូនខ្មែរសុទ្ធសាធហើយប្រើប្រាស់ថវិកាជាតិទាំងស្រុងទាំងវិស្វករនិងស្ថាបត្យករនិងអ្នកសាងសង់តុបតែងលម្អខាងក្នុងនិងខាងក្រៅអគារទាំងមូលនេះគឺសុទ្ធតែខ្មែរអគារនេះត្រូវបានសម្តេចចៅហ្វាវៀងគង់សំអុលឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងបានដឹកនាំគណៈកម្មការសិក្សានិងរៀបចំសាងសង់អគារមួយនេះប្រកបដោយជោគជ័យត្រចះត្រចង់ជាងនេះទៀតសម្តេចចៅហ្វាវៀងគឺជាអ្នកគិតគូរច្នៃប្រឌិតតុបតែងរៀបចំលម្អអគារនេះដោយផ្ទាល់តែម្ដងដោយលាយផ្សំគ្នាយ៉ាងប៉ិនប្រសប់នៅគំនិតភាវូបនីយកម្មនាយកសម័យថ្មីជាមួយលំនាំជារចនាបថខ្មែរសម័យអង្គរសារៈសំខាន់នៃអគារទាំងពីរនេះគឺបំពេញឲ្យគ្នាទៅវិញទៅមកយ៉ាងស័ក្តិសមបំផុតការរួមបញ្ចូលគ្នានៃអគារទីស្តីការគណៈរដ្ឋមន្ត្រីដែលជាជំនួយដ៏ថ្លៃថ្លាបំផុតរបស់សាធារណរដ្ឋប្រជាមានិតចិននិងអគារទីស្តីការនាយករដ្ឋមន្ត្រីនិងមជ្ឈមណ្ឌលសន្និសីទអន្តរជាតិនឹងប្រែក្លាយទីតាំងនេះទៅជាវិមានរដ្ឋាភិបាលថ្មីមួយដែលបង្ហាញឲ្យឃើញពីឆន្ទៈរបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងការលើកកម្ពស់វិសាលភាពប្រសិទ្ធភាពនិងគុណភាពនៃសេវាសាធារណៈដើម្បីបម្រើប្រយោជន៍សង្គមជាតិឲ្យបានជាអតិបរមាក្នុងព្រះរាជហឫទ័យទុកដាក់លើកដំកើងវិស័យវប្បធម៌ជាតិនៅដើមខែកក្កដាឆ្នាំ2011ព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសព្វព្រះរាជហឫទ័យស្ដេចយាងជាព្រះរាជាធិបតីដ៏ខ្ពង់ខ្ពស់បំផុតក្នុងពិធីសម្ពោធបញ្ចប់ការដ្ឋានជួសជុលប្រាសាទបាពួនស្ថិតក្នុងតំបន់រមណីយដ្ឋានប្រវត្តិសាស្ត្រអង្គរខេត្តសៀមរាបបន្ទាប់ពីបានដំណើរការជួសជុលអស់រយៈពេលជាង10ឆ្នាំកន្លងមកដោយសាលាបារាំងជុងបូព៌ា EFEO ក្នុងឱកាសគង់បំពេញព្រះរាជកិច្ចនៅទីនោះព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់ព្រះអង្គសព្វព្រះរាជហឫទ័យស្ដេចយាងប្រោសព្រះរាជទានបំពាក់នូវគ្រឿងអិសរិយយសមនីសារភ័ណ្ឌឋានៈមហាសេនាជូនលោកប៉ាស្ការូយ៉ាជាអ្នកជំនាញការជាន់ខ្ពស់របស់បារាំងដើម្បីឆ្លើយតបចំពោះគុណបំណាច់ដែលលោកបានខិតខំអភិរក្សនិងរៀបចំតំបន់អង្គរគួររំលឹកថាអាស្រ័យដោយព្រះរាជតម្រិះដ៏ភ្លឺស្វាងបំផុតរបស់ព្រះករុណាព្រះវររាជបិតាវប្បធម៌ជាតិខ្មែរសម្ដេចឪសម្ដេចតាសម្ដេចតាទួតជាអង្គម្ចាស់នៃយើងក្នុងការបញ្ចូលប្រាង្គប្រាសាទនៅតំបន់រមណីយដ្ឋានប្រវត្តិសាស្ត្រអង្គរទៅក្នុងបញ្ជីសម្បត្តិបេតិកភណ្ឌពិភពលោកនៅក្នុងឆ្នាំ1992កន្លងទៅនោះត្រូវបានអង្គការ UNESCO និងបណ្ដាប្រទេសជាមិត្តភក្តិរបស់កម្ពុជាក្នុងអង្គការ UNESCO បានជួយឧបត្ថម្ភគាំទ្រក្នុងការជួយជួសជុលប្រាង្គប្រាសាទជាច្រើនដែលជាសម្បត្តិបេតិកភណ្ឌវប្បធម៌ដ៏រុងរឿងរបស់ប្រជាជាតិខ្មែរដែលទទួលរងនូវភាពទ្រុឌទ្រោមដោយសារធនធានជាតិ